អ្នកណាទទួលយកបាន2ឆ្នាំបាត់បង់មនុស្សជាទីស្រឡាញ់3នាក់ទុកផ្ទួនផ្ទួនពេលនេះបងស្រីសឿសេរ៉ាបានទទួលមរណភាពហើយមានការអាណិតអាសូរនិងចូលរួមរំលែកទុក្ខគ្រប់គ្នាពីសំណាក់អ្នកលេងបណ្ដាញសង្គមក្រោយពីបានដឹងដំណឹងថាបងស្រីរបស់អ្នកនាងសឿសេរ៉ាដែលទើបតែមានជំងឺថ្ងៃមុននេះគឺបានទទួលមរណភាពហើយអ្វីដែលគួរឲ្យអាណិតទើបតែ2ឆ្នាំសោះអតីតតារាស្រីដែលធ្លាប់មានឈ្មោះល្បីរូបនេះបាត់បង់សមាជិកនៅក្នុងគ្រួសាររហូតដល់3នាក់ដែលធ្វើឲ្យនាងក្តុកក្តួលនិងពិបាកទទួលយកជាខ្លាំងពេលនេះសពបងស្រីរបស់នាងសឿសេរ៉ាកំពុងតម្កល់នៅវត្តវិហារត្រាញ់ស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដើម្បីធ្វើបុណ្យទៅតាមប្រពៃណីខ្មែរបើតាមការរៀបរាប់របស់នាងសឿសេរ៉ាពីមូលហេតុដែលបងស្រីស្លាប់យ៉ាងលឿនបែបនេះគឺអ្នកនាងបានរៀបរាប់ថាបងស្រីជាទីអភ័ព្វរបស់នាងខ្ញុំប្អូនខំតន្ទឹងរងចាំគេងអង្គុយដើម្បីចាំបងស្រីទទួលការវះកាត់របស់លោកគ្រូពេទ្យអ្នកគ្រូពេទ្យជំនាញខាងជំងឺបងស្រីរបស់នាងខ្ញុំដោយយកចិត្តទុកដាក់តែអកុសលកម្មអ្វីគ្រាន់តែចូលដល់កន្លែងបូមទឹកនៅក្នុងសួតចេញទើបលោកគ្រូពេទ្យនិងអ្នកគ្រូពេទ្យងាយស្រួលក្នុងការដាក់ថ្នាំសណ្ដំដើម្បីធ្វើការវះកាត់ដុំគីសនៅឆ្អឹងកសុធារីបានដោយសុវត្ថិភាពប៉ុន្តែគ្នាគ្រាន់តែឃើញមជុលបូមយកទឹកក្នុងសួតចេញប្រវែងមួយចង្អាមគ្នាភ័យបេះដូងឡើងដល់160ហើយគាំងបេះដូងស្លាប់តែម្ដងខ្ញុំថារឿងនេះគឺជាមហាកម្មក្រាស់របស់ខ្ញុំតែម្ដងខ្ញុំខ្លាចណាស់2ឆ្នាំត្រូវបាត់បង់មនុស្សជាទីស្រឡាញ់ដឹងគុណអស់3នាក់តើនរណាទទួលយកបានទៅបងប្អូនទាំងអស់គ្នាជួយពន្យល់ប្រាប់នាងខ្ញុំផងជំវិញការរៀបរាប់យ៉ាងកំសត់របស់អ្នកនាងសឿសេរ៉ាបានធ្វើឲ្យមហាជនដែលធ្លាប់គាំទ្រនាងមានការអាណិតអាសូរជាខ្លាំងក្នុងនោះក៏មានការចូលរួមរំលែកទុកនិងផ្ដល់កម្លាំងចិត្តដល់រូបនាងគ្រប់គ្នាអ្វីដែលគួរឲ្យអាសូរនោះមិនត្រឹមតែជីវិតធ្លាក់ដល់ចំណុចសូន្យប៉ុណ្ណោះទេសូម្បីតែមនុស្សជាទីស្រឡាញ់របស់នាងដល់ទឹក3នាក់គឺបានចាក់ចេញទៅជាបន្តបន្ទាប់នៅក្នុងរយៈពេលតែ2ឆ្នាំសោះបងស្រីរបស់សឿសធីរៈដែលមានឈ្មោះថាសឿសធីរីដែលមានវ័យជាង40ឆ្នាំមិនមានគ្រួសារទេរាល់ថ្ងៃអ្នកនាងសឿសធីរៈរស់នៅជុំគ្នាជាមួយបងស្រីនិងកូនកូនទាំងពីរចាសពុកម៉ែបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានមួយនេះគឺតកតងទៅនឹងអ្នកនាងសឿសេរ៉ាគឺពិតជាមានជីវិតអភ័ព្វខ្លាំងមែនតើដោយឪពុកម្ដាយគឺបានទទួលមរណភាពបន្តបន្ទាប់គ្នាចាសហើយពេលនេះបងស្រីរបស់នាងក៏បានទទួលមរណភាពទៀតដែលធ្វើឲ្យមហាជនជាច្រើនគឺមានការណិតអាសូរយ៉ាងខ្លាំងដល់អ្នកនាងសឿសេរ៉ាដែលជីវិតធ្លាប់តែរុងរឿងធំកើតក៏ប៉ុន្តែពេលនេះជីវិតធ្លាក់ដល់ចំណុចសូន្យហើយថែមទាំងមនុស្សជាទីស្រឡាញ់គឺបានចាក់ចែងជាបន្តបន្ទាប់ទៀតត្រឹមរយៈពេលតែ2ឆ្នាំសោះគឺនាងបានបាត់បង់មនុស្សជាទីស្រឡាញ់ដល់តែ3នាក់ចា៎ហើយសម្រាប់ព័ត៌មានមួយនេះដែរក៏បានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះសិនចា៎នាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានស្ដាប់ក៏ដូចជាទេសនាខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា